ជូនដល់ក្រសួងស្ថាប័នក្រុមហ៊ុនសហគ្រាសរោងចក្រមន្ទីរពេទ្យឯកជនគ្លីនិក
ហើយក្រសួងលក់នៅក្នុងតម្លៃដើមជូនទៅដល់ក្រសួងស្ថាប័នសហគ្រាសរោងចក្រឬក៏បងប្អូនប្រជាពលរដ្ឋលក្ខណៈគ្រួសារដែលជាសាធារណជនអាចទិញឧបករណ៍តេស្តរហ័សផលិតនៅប្រទេសកូរ៉េខាងត្បូងមួយប្រអប់មាន២៥ឧបករណ៍តេស្តតម្លៃរាយក្នុងមួយឧបករណ៍តេស្តគឺ៣ដុល្លារ៧សេនហើយនឹងទី២គឺឧបករណ៍តេស្តរហ័សផលិតនៅប្រទេសចិនមួយប្រអប់មាន២០ឧបករណ៍តេស្តដែលតម្លៃរាយនៅក្នុងមួយឧបករណ៍តេស្តគឺ២ដុល្លារហើយ